ចាសូមជម្រាបសួរនិងសូមស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ page បន្ទាយមានចែ Alright ចាអ្នកខ្ញុំឈ្មោះ Khun ចាថ្ងៃនេះផងដែរនេះខ្ញុំនឹងមកបង្រៀនជូនដល់អស់លោកអ្នកបងប្អូននៅក្នុងមេរៀនទី3ចាអញ្ចឹងមុននឹងយើងចូលដល់មេរៀនទី3នេះខ្ញុំសូមរំលឹកមេរៀនចាស់ក៏ដូចជាកែលម្ហាត់ជូននៅក្នុងមេរៀនចាស់ជាមុនសិនជូនដល់លោកអ្នកបងប្អូនចាចឹងដើម្បីកុំឲ្យខាត់ពេលយូរអញ្ចឹងយើងមកមើលពីមេរៀនចាស់របស់យើងកាលពីយើងរៀនកាលពីសប្តាហ៍មុនគឺយើងបានរៀនអំពី subject pronoun ចាដែលនៅក្នុង subject pronoun របស់យើងគឺយើងចែកចេញជា singular ហើយនិង plural ដែលនៅក្នុង singular របស់យើងដែលយើងប្រែថាជាឯកវចនៈហ្នឹងគឺមានដូចជា I you he she it ចាដែលក្នុង I you he she it ហ្នឹងគឺយើងប្រើនៅក្នុង singular គឺសំដៅទៅលើមនុស្សតែម្នាក់ឬក៏វត្ថុតែមួយចាគឺយើងប្រើ I you he she it ចាហើយបន្តមកទៀតគឺ plural ចាអញ្ចឹងនៅក្នុង plural របស់យើងមាន we មាន you មាន they ចាអញ្ចឹងទាំងអស់នេះគឺយើងប្រើនៅក្នុង plural ដែល plural របស់យើងមាន more than one person or one thing អញ្ចឹងគឺសំដៅទៅលើមនុស្សចាប់ពី2នាក់ឡើងទៅឬក៏មនុស្សដែលលើសពី1គឺយើងប្រើនៅក្នុង plural ចាអញ្ចឹងឥឡូវបន្តទៀតគឺយើងមកមើលការកែ homework របស់យើងតែម្ដងចាអញ្ចឹងអស់លោកអ្នកបងប្អូនបានធ្វើ homework របស់យើងអត់កាលពីសប្តាហ៍មុនចាអញ្ចឹងខ្ញុំសង្ឃឹមថាអស់លោកអ្នកបងប្អូនបានធ្វើទាំងអស់គ្នាអញ្ចឹងយើងមក check ជាមួយនឹងចម្លើយចាអញ្ចឹងនៅក្នុង homework របស់យើងគឺ complete the sentences use he she it or they ចាគឺយើងនឹងបំពេញចន្លោះដោយប្រើសព្វនាមប្រធាន he she it ឬក៏ they ចាអញ្ចឹងនៅក្នុង homework របស់យើងគឺមានចាប់ពី letter A until to letter D ចាអញ្ចឹងនៅក្នុង letter A របស់យើង Nick is a boy Nick is a boy ចាយើងមកមើលនៅក្នុងប្រយោគនេះជាមួយនឹងគ្នា Nick is a boy មានន័យថា Nick គឺជាក្មេងប្រុសម្នាក់ចាយើងដឹងហើយថាការដែលយើងប្រើជាមួយនឹងវត្ថុតែមួយឬក៏របស់តែមួយគឺស្ថិតនៅក្នុង singular ចាអញ្ចឹងយើងប្រើសព្វនាមប្រធានអ្វីតើបងប្អូនទាំងអស់គ្នាចាអាចសាកទីបានទេចាគឺយើងប្រើនៅក្នុងសព្វនាមប្រធាន he ចាអញ្ចឹងនេះខ្ញុំសូមអានជូនម្ដងទៀត Nick is a boy he's Jenny's brother ចាគឺយើងប្រើ he ជំនួសឲ្យសព្វនាមប្រធានNick ដែលយើងប្រើសព្វនាមប្រធាន he ចាគឺសំដៅទៅលើភេទប្រុសឬក៏មនុស្សតែម្នាក់គឺស្ថិតនៅក្នុង singular ចាហើយបន្តមកទៀតយើងមកមើលចំណុច B របស់យើង Jenny is a girl ចានៅត្រង់ចំណុចនេះ Jenny is a girl ចឹងនៅត្រង់ចំណុចនេះ Jenny គឺមានចំនួនប៉ុន្មានអ្នកបងប្អូនទាំងអស់គ្នាគឺមានចំនួនម្នាក់ចាអញ្ចឹងយើងប្រើសព្វនាមប្រធាន she ចាអញ្ចឹងខ្ញុំសូមអានជូន Jenny is a girl she's Nick's sister ចាអញ្ចឹងយើងប្រើសព្វនាមប្រធាន she នេះគឺជំនួសឲ្យ Jenny ចាដែល Jenny នៅក្នុងនេះគឺសំដៅទៅលើមនុស្សស្រីឬភេទស្រីគឺមានចំនួនតែម្នាក់អញ្ចឹងជា singular ដូច្នេះហើយយើងជំនួសដោយសព្វនាមប្រធាន she ចាអញ្ចឹងបន្តមកទៀតយើងមើលចំណុច C Merton is a place in England អញ្ចឹងនៅត្រង់ចំណុចនេះ Merton is a place មានន័យថាកន្លែង Merton ហ្នឹងមានន័យថាជាទីក្រុងមួយមានន័យថាគឺជាកន្លែងមួយអញ្ចឹងគឺស្ថិតនៅក្នុងប្រទេសអង់គ្លេសអញ្ចឹងនៅត្រង់ចំណុចនេះអ្វីក៏ដោយដែលតាក់ទងទៅនឹងទីកន្លែងតែមួយវត្ថុតែមួយមនុស្សតែមួយគឺស្ថិតនៅក្នុង singular ដូច្នេះតាក់ទងនឹងទីកន្លែងគឺយើងជំនួសដោយសព្វនាមប្រធានអ្វីបងប្អូនទាំងអស់គ្នាចាគឺសព្វនាមប្រធាន it អញ្ចឹងខ្ញុំអានជូនម្ដងទៀត Merton is a place it's in England អូខេអញ្ចឹងបន្តមកទៀតយើងមើលដល់ចំណុច D ដែលជាចំណុចចុងក្រោយនៃ homework របស់យើងចាអញ្ចឹង Nick and Jenny are from Merton កន្លែងនេះយើងមើលទាំងអស់គ្នាអញ្ចឹងនៅត្រង់ចំណុចនេះ Nick and Jenny មាន more than one person right អញ្ចឹងនៅត្រង់ចំណុចនេះមាន Nick ផងហើយនិង Jenny ផងអញ្ចឹងមានន័យថាគឺមានមនុស្ស2នាក់មានន័យថាមនុស្សលើសពី1ចានៅត្រង់ចំណុចនេះគឺស្ថិតនៅក្នុង plural ចាស្ថិតនៅក្នុងពហុវចនៈដែលយើងជំនួសដោយសព្វនាមប្រធានអ្វីបងប្អូនទាំងអស់គ្នាចាអាចទីបានទេចាគឺស្ថិតនៅក្នុងសព្វនាមប្រធាន they ចាខ្ញុំអានជូន Nick and Jenny are from Merton they from Merton ចាអញ្ចឹង Nick ហើយនិង Jenny គាត់មកពីទីក្រុង Merton ហើយពួកគេមកពី Merton ជាមួយនឹងគ្នា
ចាអញ្ចឹងតាមរយៈ homework របស់យើងដែលយើងបានកែជាមួយនឹងគ្នាអញ្ចឹងអស់លោកអ្នកបងប្អូនធ្វើបានត្រូវកម្រិតណាដែរហើយមានចម្ងល់ឡើយណាដែរអញ្ចឹងអស់លោកអ្នកបងប្អូនអាចចូលទៅក្នុង comment របស់យើងខ្ញុំបើសិនជាអស់លោកអ្នកមានចម្ងល់នៅក្នុង homework របស់យើងបន្ថែមទៀតចាអញ្ចឹងឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងនឹងចូលមេរៀនថ្មីរបស់យើងចាគឺនៅក្នុងមេរៀនទី3ចាគឺនិយាយអំពី conversation ចាអញ្ចឹងមុននឹងចូលដល់ conversation យើងនឹងរៀនអំពី vocabulary word របស់យើងសិនគឺតកតងនឹង word to learn ចាអញ្ចឹងនេះជាអ្វីដែលយើងនឹងរៀនជាមួយគ្នាមុននឹងយើងចូលដល់ conversation ចានៅក្នុងvocabulary word របស់យើងចឹងថ្ងៃនេះគឺយើងមានចំនួនប៉ុន្មានពាក្យបងប្អូនចាគឺយើងមានចំនួន8ពាក្យដែលជាពាក្យថ្មីដែលយើងនឹងរៀនជាមួយនឹងគ្នាមុននឹងយើងចូលទៅដល់ conversation ដែលនិយាយអំពី be a good friend ចាចឹងឥឡូវមុននឹងយើងចូលដល់ពាក្យនីមួយៗនេះខ្ញុំសូមអានជូនមួយត្រួសហើយបកប្រែជូនមួយត្រួសសិនហើយបន្តមកទៀតពេលដែលនាងខ្ញុំអានអស់លោកអ្នកបងប្អូនសូមអញ្ជើញអានជាមួយនឹងនាងខ្ញុំហើយបន្តមកទៀតអស់លោកអ្នកបងប្អូនសាកព្យាយាមក្នុងការដែលអានដោយខ្លួនឯងចាអញ្ចឹងនាងខ្ញុំសូមអានជូន words to learn friend ចា friend នៅឡើយនេះយើងប្រែថាមិត្តភ័ក្តិ town ទីក្រុង hungry យើងប្រែថាឃ្លាន hot យើងប្រែថាក្តៅ thirsty ស្រេកទឹក cold នៅឡើយនេះយើងប្រែថាត្រជាក់ big យើងប្រែថាធំចាបន្តមកទៀតគឺ small យើងប្រែថាតូចចាឥឡូវបន្តមកទៀតសូមអស់លោកអ្នកបងប្អូនអានជាមួយនឹងខ្ញុំចានៅក្នុងពាក្យទី1របស់យើងគឺយើងអានថា friend ចាអញ្ចឹងយើងចូលដល់ពាក្យបន្តទៀត town good hungry ពាក្យបន្តទៀតគឺ hot thirsty cold big small big and small great job អូខេអញ្ចឹងឥឡូវនេះបន្ទាប់ពីយើងអានជាមួយនឹងគ្នារួចហើយឥឡូវនឹងខ្ញុំចង់សាកល្បងឲ្យអស់លោកអ្នកបងប្អូនទាំងអស់គ្នាអានដោយខ្លួនឯងចាអញ្ចឹងយើងអានចាប់ពីពាក្យទី1មកឡើងវិញចាអញ្ចឹងពាក្យទី1របស់យើងគឺយើងអានថា អូខេ great job ចាអញ្ចឹងល្អមែនតើអស់លោកអ្នកបងប្អូនទាំងអស់គ្នាអញ្ចឹងក្នុងការដែលយើងរៀនពាក្យពិបាកគឺសំខាន់មែនតើនៅពេលដែលយើងបានរៀនជាមួយនឹងពាក្យពិបាកហើយបន្តមកទៀតយើងអាចឈានចូលទៅដល់ការសន្ទនាគឺនឹងធ្វើឲ្យយើងមានភាពងាយស្រួលក្នុងការដែលបង្កើតការសន្ទនាចាអញ្ចឹងឥឡូវនេះយើងឈានចូលដល់ការសន្ទនារបស់យើងវិញម្ដងចាអញ្ចឹងនេះគឺជាការសន្ទនារបស់យើងដែលនៅក្នុងការសន្ទនារបស់យើងគឺមានតួអង្គច្រើនអ្នកចានៅក្នុងការសន្ទនាមួយគឺមានបុរសផងមានស្ត្រីផងចាដែលនៅក្នុងនេះនារីដែលសក់រួយនេះគាត់មានឈ្មោះថា Jenny ហើយម្នាក់ដែលគាត់មានសក់ត្រង់នេះគាត់ឈ្មោះថា Amanda ហើយបុរសសង្ហាម្នាក់ដែលគាត់ពាក់អាវពណ៌បៃតងដែលមានសក់រួយនេះគាត់មានឈ្មោះថា Tom ហើយបុរសមួយទៀតដែលឈរនៅក្បែរគាត់នេះគាត់មានឈ្មោះថា Nick ដែលជាប្អូនប្រុសរបស់ដែលជាមិត្តភក្តិរបស់ Tom ចាហើយបន្តមកទៀតនេះសាកមកមើលតួអង្គបន្តទៀតដែល
sạch mùi để chô nó lại ní mình này tha quạt cười chia tụ ống đào chia tụ ống sạch để quạt mình chua thà Drake chàng chắc nó không ca sanh tân niệm bao giờ cứ miền trầm luôn mà nè bông ôn ở ní cứ miền trầm luôn pram nè chàng chắc bông ôn nó không ca sanh tân niệm bao giờ cứ tiêm tiệc không ca để ao dân chăm tụ ống đá đầm bay nghi sưu không ca thôi ca sanh tân niệm chàng chắc môn trên độ trôi đào ca sanh tân niệm bao giờ ta bây giờ tụ ống như muối chắc là lớn nên khi xôm an ca sanh tân niệm đi chun đào luôn nè bông ôn chỉ muốn sắn chà cho nên trong ca sanh tân niệm này trong đường ăn chun chà trong đó chơi ca sanh tân niệm bao giờ được ngày đấy cứ dân riêng âm pí we are good friend chà bộ dân cứ chăm mất xung lại miền kia chà chắc dân mơ ca sanh tân niệm bao giờ ta mà đòn chà hello Amanda I'm not Jenny's sister we're friends again hello I'm Amanda I'm not Jenny's sister we're friends I'm Tom Nick isn't my brother. He's my friend. I'm Tom. Nick isn't my brother. He's my friend. I'm hungry and I'm thirsty. I'm hungry and I'm thirsty. You're always hungry and thirsty, Trick. You're always hungry and thirsty, Trick. Chàng chắc từ này cứ chỉ ca sanh tình yêu riêng tụ ông là dân bàn khơi chàng được trong video bao giờ chàng chắc trong sự thâm thạo là để bóng bóng ai đừng xa là bóng trong ca để ảnh được vốn chỉ mùi nâng ca sanh tình yêu trong một sân chuyện bóng bóng miền mật phe rồi còn miền bóng bóng nơi tên chàng là để bóng bóng ai xa là bóng vô ca sanh tình yêu từ này đầm bay ta bằng ca sanh tình yêu để khuôn anh to đầm bay chỉ ca để áp phi vốn mình tham tiết để khuôn anh chàng nơi tên là bóng để bóng bóng chà được chứ này hay lần này mấy riêng bao giờ được không mấy riêng tị bấy đại trên mấy riêng thay bao giờ được không ngày này cơ bản bên chập trầm tài phần đấy cho nên khi em sinh tham tam địa mấy riêng này chơi ở lần này bóng ôn từ óc này ở căn từ xoay vô bên tham tiết tam rồi về việc bị ba cả đôi chỉ càng sanh tình yêu đầm bấy chơi ở lần này bóng ôn căn tài vô đang chơi bên tham tiết được không ngày phía sau ông lệ bao giờ chà được chứ này hay cho trong coi này khi em sum ở con hay sum chấm điệp lia sum preferred tiền bầu chà bye bye sum chụp kia là trong video rồi